ពាក់ព័ន្ធទៅនឹងលើផ្នែកហិរញ្ញវត្ថុបាទចំណេះដឹងលើផ្នែកហិរញ្ញវត្ថុនោះគឺនៅមានកម្រិតដល់ហើយគឺប្រហែលតែ 18% តែប៉ុណ្ណោះនេះតាមការធ្វើអង្កេតរបស់ធនាគារជាតិនៃកម្ពុជាយោងតាមការអង្កេតរបស់ធនាគារជាតិនៃកម្ពុជាមើលឃើញថាប្រជាពលរដ្ឋនៅកម្ពុជាប្រហែលជា 18% តែប៉ុណ្ណោះដែលមានចំណេះដឹងផ្នែកហិរញ្ញវត្ថុដូច្នេះហើយបានជាធនាគារជាតិនៃកម្ពុជាតែងខិតខំជំរុញឲ្យមានបរិយាបន្នហិរញ្ញវត្ថុធ្វើយ៉ាងណាឲ្យប្រជាជនគ្រប់រូបអាចទទួលបាននូវផលប្រយោជន៍ពីប្រព័ន្ធនេះពិសេសចំណេះដឹងផ្នែកហិរញ្ញវត្ថុតាមរយៈការផ្ដើមយុទ្ធនាការបង្កើនចំណេះដឹងផ្នែកហិរញ្ញវត្ថុដែលមានឈ្មោះថាតោះនិយាយអំពីលុយដែលចាប់ផ្ដើមដំបូងតាំងពីឆ្នាំ2016ឧបការីទេសាភិបាលអគ្គនាយកបច្ចេកទេសធនាគារជាតិនៃកម្ពុជាលោកជំទាវជាសេរីបានលើកឡើងបែបនេះនៅក្នុងពិធីចុះហត្ថលេខាលើអនុស្សរណៈយោគយល់រវាងធនាគារជាតិនៃកម្ពុជានិងក្រុមហ៊ុន Visa ដែលចុះហត្ថលេខាដោយអេដាមរតសវណ្ណរៈដែលជាឧបការីទេសាភិបាលអគ្គនាយកត្រួតពិនិត្យធនាគារជាតិនៃកម្ពុជានិងអ្នកស្រីជុំម៉ូនីកានាយិកាគ្រប់គ្រង Visa ប្រចាំប្រទេសកម្ពុជានឹងការដាក់ឲ្យប្រើប្រាស់សារល្បងនៅApp កម្មវិធីទូរស័ព្ទដៃស្ដង់ពីចំណេះដឹងផ្នែករ៉ៃវត្ថុដែលជាគំនិតប្រយុទ្ធដើមឡើងដោយធនាគារជាតិនៃកម្ពុជាហើយដែលពិធីនេះធ្វើឡើងនៅសន្តិគមន៍សុភិជ័យភ្នំពេញភូកីត្រាក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃ18ខែកញ្ញាឆ្នាំ2018នេះបើតាមលោកជំទាវជាសេរីប្រសិនបើប្រជាជនលោកមិនជល់អំពីចំណេះដឹងផ្នែកហិរញ្ញវត្ថុនេះបានច្បាស់លាស់ទេវានឹងអាចនាំមកនូវហានិភ័យនៅក្នុងជីវភាពប្រចាំថ្ងៃដូច្នេះកម្មវិធី App ក្នុងទូរស័ព្ទដៃដែលយើងបង្កើតនឹងផ្ដល់ចំណេះដឹងផ្នែកហិរញ្ញវត្ថុតាមរយៈការជំរុញនិងលើកទឹកចិត្តឲ្យអ្នកអានពិសេសយុវជនឲ្យពិភាក្សាពីសារៈសំខាន់នៃការគ្រប់គ្រងប្រាក់ក្នុងគ្រួសារនិងស្វែងរកព័ត៌មានបន្ថែមសម្រាប់ធ្វើការសម្រេចចិត្តត្រឹមត្រូវក្នុងការទទួលយកសេវាហិរញ្ញវត្ថុនិងគម្រោងថ្មីថ្មីទៀតជាមួយនឹងគ្រឹះស្ថានឯកជនឬក៏រដ្ឋក្នុងការផ្ដល់ហិរញ្ញវត្ថុពិសេសគឺឥណទានតែម្ដងបើតាមការបញ្ជាក់ពីលោកជំទាវជាសេរីធនាគារជាតិនៃកម្ពុជាបានកំណត់ទិសដៅនិងយុទ្ធសាស្ត្រច្បាស់លាស់ក្នុងកិច្ចការងារនេះហើយគោលបំណងចម្បងរបស់យើងគឺសម្រាប់ការអប់រំទៅដល់កុមារពីកម្រិតបឋមរហូតដល់កម្រិតទុតិយភូមិហើយចំណេះដឹងផ្នែករ៉ៃវត្ថុនេះត្រូវបានក្រសួងអប់រំយុវជននិងកីឡាអនុម័តជាផ្លូវការបញ្ចូលទៅក្នុងកម្មវិធីសិក្សាថ្នាក់ជាតិហើយដែលបានកំពុងធ្វើបច្ចុប្បន្នកម្មអ្នកស្រីជុំម៉ូនីកានាយិកាគ្រប់គ្រងវីសាប្រចាំប្រទេសកម្ពុជាបានលើកឡើងថាវីសាបានចាប់ដៃគូសហការជាមួយធនាគារជាតិនៃកម្ពុជានៅក្នុងការបោះពុម្ពសៀវភៅអប់រំផ្នែករ៉ៃវត្ថុដែលមានឈ្មោះថាតោះនិយាយពីលុយចំនួន 8,000 ក្បាលអាយុចំនួន 1,800 និងថងយួរចំនួន 1,600 ទៀតលោកស្រីថាការគ្រប់គ្រងនេះមិនមែនលើកចុងក្រោយទេតែនឹងបន្តលើសេវាកម្មនិងគំនិតថ្មីថ្មីទៀតព្រោះថាការយល់ដឹងអំពីរ៉ៃវត្ថុបានល្អគឺជាការលើកកម្រិតនៃសេដ្ឋកិច្ចរបស់ប្រទេសជាតិទាំងមូលផងដែរបើតាមអ្នកស្រីជុំម៉ូនីកាការពង្រីកកម្មវិធីទំនើបកម្មចំណេះដឹងផ្នែករ៉ៃវត្ថុនៅលើ App ក្នុងទូរស័ព្ទចល័តគឺផ្ដល់នូវភាពងាយស្រួលទៅដល់អ្នកអាននៅក្នុងការបង្កើតនូវគំនិតច្នៃប្រឌិតថ្មីៗសម្រាប់ផ្ទុកនូវចំណេះដឹងហិរញ្ញវត្ថុផ្សេងៗជាច្រើនទៀតហើយដែលកម្មវិធីនេះត្រូវបានរៀបចំឡើងដោយប្រកបដោយភាពទាក់ទាញពិសេសគឺអាចយកទៅតាមគ្រប់ទីកន្លែងដោយមិនចាំបាច់យកសៀវភៅទៅតាមខ្លួននោះឡើយ។